បងប្អូនដែលមាននៅទូរស័ព្ទ Samsung គ្រប់ model ទាំងអស់ដែលមានបញ្ហាធ្លាក់បែកហើយចេញបែបនេះឬមួយក៏ខ្លាំងបែបនេះក៏ដោយបងប្អូនមិនចាំបាច់បារម្ភទេបងប្អូនអាចអញ្ជើញយកមកធ្វើការជួសជុលទទួលសេវាកម្មនៅហាងកម្ម Cofix Mobile Service របស់យើងទាំងពីរសាខាផងដែរដោយសាខាទី1យើងមាននៅជាប់រង្វង់មូល Stop កម្កូនិងសាខាទី2យើងមាននៅជាប់រង្វង់មូល Stop ទូកុកនេះបាទអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលមកទទួលសេវាកម្មជួសជុលទូរស័ព្ទនៅហាងកម្ម Cofix របស់យើងឥឡូវនេះយើងមាន promotion កាដូពិសេសថែមជូនបងប្អូនជាមួយនឹងឆ្នាំងសាកនិងកាសអញ្ចឹងសម្រាប់បងប្អូនពីរហ្នឹងអាចជ្រើសរើសយកមួយណាក៏បានដែរនេះគឺជាសម្រាប់កាដូពិសេសសម្រាប់ promotion ថ្មីដែលឲ្យយើងអត់ធ្លាប់មានទេបាទហើយសំខាន់មួយទៀតនោះគឺពេលដែលពុកម៉ែបងប្អូនមកជួសជុលទូរស័ព្ទគ្រប់ model តែម្ដងយើងមានកន្លែងសម្រាប់ឲ្យបងប្អូនអង្គុយរងចាំទទួលយកទូរស័ព្ទហើយក្នុងការជួសជុលគឺយើងជួសជុលឲ្យបងប្អូនត្រឹមតែរយៈពេល15ទៅ30នាទីបងប្អូនអាចទទួលយកវិញបានហើយហើយយើងមានជាងជំនាញដែលគាត់មានបទពិសោធន៍ដែលគាត់យកចិត្តទុកដាក់នៅក្នុងការធ្វើជូនពុកម៉ែបងប្អូនអញ្ចឹងមិនចាំបាច់ឲ្យពុកម៉ែបងប្អូនបារម្ភខ្លាចខូចលើសដើមឬមួយក៏អីទេហើយសំខាន់ពេលដែលជួសជុលហើយយើងក៏មានការធានាជូនបងប្អូនត្រឡប់ទៅវិញផងដែរមិនចាំបាច់បារម្ភទេបងប្អូនបាទអញ្ចឹងដើម្បីទទួលបាននៅ promotion ថែមកាសឬក៏ឆ្នាំងសាកនេះបងប្អូនគ្រាន់តែចុច like មួយនិង share មួយបងប្អូននឹងទទួលបាន promotion នេះហើយបាទអរគុណជួបគ្នាវីដេអូក្រោយទៀត កម្មកូហ្វិចមជ្ឈមណ្ឌលជួសជុលស័ព្ទដៃទំនើបធានានូវគុណភាពតម្លៃសមរម្យសេវាកម្មរហ័សទាន់ចិត្ត។